នៅក្នុងថ្ងៃនេះក៏មានការរៀបចំនៅពិធីបុណ្យអុំទូកនៅក្នុងខេត្តកណ្ដាលដូចគ្នាគឺរយៈពេល2ថ្ងៃដូចជាខាងខេត្តស្វាយរៀងដែរចាគឺចាប់ផ្ដើមពីថ្ងៃទី29រហូតដល់ថ្ងៃទី30ខែតុលាឆ្នាំ2022គឺដោយការគ្រោងទុកនៅក្នុងខេត្តកណ្ដាលគឺរដ្ឋបាលខេត្តកណ្ដាលចាប់ផ្ដើមបើកពិធីប្រណាំងទូករយៈពេល2ថ្ងៃនៅមាត់ទន្លេបាសាក់សួនច្បារក្រុងតាខ្មៅដើម្បីអបអរសាទរនៅព្រឹត្តិការណ៍បុណ្យអុំទូកបណ្ដាតប្រទីបអអំបុកនិងសំពះព្រះខែហើយគណៈពិធីនេះរដ្ឋបាលខេត្តគឺបានអាក់ខានរៀបចំចំនួន2ឆ្នាំដោយសារតែបញ្ហាជំងឺ COVID-19 បើតាមការបញ្ជាក់របស់លោកជេងសំអល់ប្រធានមន្ទីរអប់រំយុវជននៃកីឡាខេត្តកណ្ដាលបានថ្លែងថានៅក្នុងឆ្នាំ2022នេះរដ្ឋបាលខេត្តកណ្ដាលនោះគឺបានឯកភាពទទួលចូលចាប់ទទួលទូកនោះចូលរួមប្រកួតមានចំនួន92ទូកកើនឡើង28ទូកបើប្រៀបធៀបទៅនឹងការចូលរួមប្រណាំងទូកនៅក្នុងឆ្នាំ2019កន្លងទៅលោកប្រធានមន្ទីរបញ្ជាក់ថានៅក្នុងចំណោមទូកដែលចូលរួមប្រណាំងទាំង92ទូកនោះគឺមានទូកចៅទូកអំអន្តរជាតិទូកកាចានិងមានកីឡាករកីឡាការិនីជាង 4,500 នាក់និងមានកម្លាំងត្រៀមចំនួន796នាក់មកពីបណ្ដាខេត្តរាជធានីនិងក្រសួងចំនួន7រួមមានខេត្តកណ្ដាលរាជធានីភ្នំពេញកំពង់ចាមព្រៃវែងតាកែវនិងខេត្តកំពង់ឆ្នាំងនិងក្រសួងកាងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈបាទឆ្នាំនេះគឺមានការផុសផុលច្រើនការចូលរួមជាពិសេសយើងតាក់ទងទៅនឹងខេត្តចូលរួមរហូតដល់5ខេត្តហើយមួយក្រសួងបាទហើយក្នុងនេះដែរក៏តាក់ទងទៅនឹងចំនួនគូចំនួនទូករហូតដល់92ទូកបាទក្នុង92ទូកបើប្រៀបធៀបនឹងឆ្នាំតមិញនេះគឺមានតែ64ទូកទេបាទអញ្ចឹងទេឆ្នាំនេះគឺមានចំណុះទូកច្រើនបើតាមកីឡាករកីឡាការិនីបានបញ្ជាក់ថានៅក្នុងឆ្នាំនេះបើទោះបីជាកម្ពុជាមិនបានរៀបចំប្រពៃពិធីបុណ្យអុំទូកតែតាមបណ្ដាខេត្តរាជធានីនានាគឺបានរៀបចំពិធីប្រណាំងទូកតាមទំនៀមទម្លាប់ប្រពៃណីវប្បធម៌ខ្មែរមានតាំងពីបុរាណកាលមកហើយសម្រាប់ការចូលរួមពិធីប្រណាំងទូកនៅក្នុងក្រុងតាខ្មៅនាពេលនេះដែរយើងគឺមានការសប្បាយចិត្តដែលបានបង្ហាញនូវសមត្ថភាពទូករបស់គេដណ្ដើមជ័យលាភីជាមួយនឹងបណ្ដាទូកនានាទៀតជាច្រើនសូមស្ដាប់នៅប្រសាទបន្ថែមទៀតពីសំណាក់កីឡាករកីឡាការិនីយើងនឹងបដញ្ញាថាយកជ័យជំនះថ្ងៃនេះឯងបាននឹងថ្ងៃទី1នេះបងយកទាំង2ជើងបងយកទាំង2ជើងបាទសូមគោរពអញ្ជើញដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសជាតិកម្ពុជាទាំងអស់ដែលនៅក្នុងថ្ងៃនេះបងអំទូកនៅក្រុងតាខ្មៅសូមអញ្ជើញមកទស្សនាឲ្យបានច្រើនកុះកនិងអរគុណដល់សន្តិភាពទាំងអស់គ្នាបួននៅមុខវាំងក៏បានលេងអញ្ចឹងមកតាខ្មៅច្រើនក៏វាសុវ័យឲ្យទូកតែថាបើនៅផ្អាក់នៅមុខវាំងហ្នឹងអញ្ចឹងមានបាទូកមកតាខ្មៅច្រើនណាស់តាល្អមនុស្សអបអរច្រើនហ្នឹងបាទដែរទូកគេតាលឿនលឿនទូកយើងឡើងតាមមកមើលបើតែថាខំប្រឹងយកជ័យជំនះដូចតែគ្នាហ្នឹងអត់បញ្ហាយកតែឈ្នះដល់ឈ្នះគេមកឈ្នះយើងមកឈ្នះចង់តែឈ្នះតែទៀតទេបាទឆ្នាំនេះសុវ័យអីពួកអីមានទូកមើលចូលរួមច្រើនណាស់ឆ្នាំនេះបាទជីអូឆ្នាំនេះបញ្ញាដល់យកឈ្នះមកឆ្នាំនេះដល់តាំងចិត្តទាំងអស់ចំណុះនឹងទៅថាខំប្រឹងដល់នឹងព្រោះលេងលេខក៏ទេ3វគ្គហ្នឹងក៏ឆ្នាំហ្នឹងទៅលេងយើងនៅភ្នៃភ្នៅហើយនៅយើងភ្នៃ7ឃុំបាឥឡូវយកមកប្រគល់នៅយើងខេត្តកណ្ដាលយើងទៀតស្រុកបាទមើលមកទាំងអស់មកជុំជើងទាំងអស់ទាំងវែងទាំងខ្លាញ់ទាំងចៅអីមកជុំគ្នាមក I hear that Takmao has water festival starting today and I know Takmao I come here for breakfast for the last 2 years and now for first time I see the water festival and it's beautiful សូមបញ្ជាក់ផងដែរថានៅក្នុងពិធីប្រណាំងទូកក្រុងតាខ្មៅនេះរដ្ឋបាលខេត្តកណ្ដាលបានរៀបចំកម្មវិធីកំសាន្តសប្បាយឌីនីជាច្រើនអមជាមួយនឹងកម្មវិធីប្រណាំងទូកនោះគឺរួមមានកម្មវិធីប្រគំតន្ត្រីកម្មវិធីតាំងពិព័រណ៍តំណែងនៅក្នុងស្រុកបង្ហោះគោមនិងកម្មវិធីតូចៗដើម្បីបង្កើនភាពសប្បាយរីករាយជាច្រើនទៀតដល់ប្រជាពលរដ្ឋ